បាទសូមជម្រាបសួរពុកម៉ែបងប្អូនប្រិយមិត្តអរគ្នាតែងតែនិយមតាមដាននៅព័ត៌មានថ្មីថ្មីបាទនឹងចំណេះដឹងផ្សេងផ្សេងតាមរយៈបណ្ដាសង្គមយូធូបថ្ងៃនេះនៅវិលត្រឡប់មកជួបគ្នាសាធិថ្មីទៀតហើយជាមួយនឹងឆាណែលមេដេមយូរបស់ខ្ញុំបាទនឹងធ្វើការលើកយកនៅព្រឹត្តិការណ៍ព័ត៌មានថ្មីមួយបាទដែលមានចំណងជើងថារឿងធំហើយសមាគមអ្នកចិញ្ចឹមត្រីថ្កល់ទូសម្ដីមើងងារជាតិសាសន៍ខ្មែរ របស់លោកខាត់សវណ្ណបាទពុកម៉ែបងប្អូនប្រិយមិត្តអរគ្នាសូមជួយចែកស្ដែងម្នាក់មួយ មួយរូបឈ្មោះខាត់សវណ្ណនឹងបានហៅការលើកឡើងរបស់បុគ្គលរូបនោះថាជាសម្ដីបែបប្រមាថមើងងារចិត្តសាសន៍ខ្មែរជាសម្ដីរើសអើងនិងជាការនិយាយអត់មានមូលដ្ឋានអត់មានការទទួលខុសត្រូវប្រតិកម្មរបស់សមាគមអ្នកចិញ្ចឹមត្រីបានធ្វើឡើងបន្ទាប់ពីរដ្ឋបាលរាជធានីភ្នំពេញបានចេញវិធានការ ឲ្យប្រជាពលរដ្ឋរស់នៅលើផ្ទៃទឹកតាមដងទន្លេដែលភ្នាក់ច្រើនជាជនជាតិវៀតណាមរស់រើផ្ទះបែរចិញ្ចឹមត្រីនិងសំណង់មិនរៀបរយផ្សេងៗចេញពីលើផ្ទៃទឹកស្រាប់តែបុគ្គលខាត់សវណ្ណបាននិយាយឡាយក្នុងបណ្ដាសង្គម Facebook ដោយស្រែកក្តែងក្តែងថាពលរដ្ឋខ្មែរមិនចេះចិញ្ចឹមត្រី បើមិនមានអ្នកចិញ្ចឹមត្រីក្នុងបែរនៅក្នុងទន្លេនិងអត់ត្រីស៊ីសមាគមអ្នកចិញ្ចឹមត្រីបានបញ្ជាក់នៅក្នុងសេចក្តីថ្លែងការណ៍របស់ខ្លួនរសៀលនេះថារយៈពេល 2 ថ្ងៃកន្លងមកនេះ សាធារណជនជនជាតិខ្មែរជាច្រើនក៏ដូចជាវិរីវប្បកម្ម ប្រតិកម្មយ៉ាងខ្លាំងចំពោះបុគ្គលឈ្មោះខាត់សវណ្ណដែលជាអ្នកលេងបណ្ដាសង្គម Facebook មួយរូបខ្វះមនសិការបាននិយាយដោយអកតិថាប្រជាពលរដ្ឋខ្មែរមិនចេះចិញ្ចឹមត្រីនឹងខ្លាចស្រុកខ្មែរអត់ត្រីស៊ីបើមិនមានអ្នកចិញ្ចឹមត្រីក្នុងបែរនៅក្នុងទន្លេនោះទេបើតាមសមាគម សម្មាស្រេចនិយាយដោយកំហឹងអសរោនិងបញ្ចេញចរិតចរឡោតខេបខាប់បែបនេះធ្វើឲ្យប៉ះពាល់ខ្លាំងដល់អារម្មណ៍ជនរួមចិត្តខ្មែរប្រមុខរាជរដ្ឋាភិបាលនិងក្រសួងពាក់ព័ន្ធដែលបាននឹងកំពុងខិតខំអភិវឌ្ឍវិរីវប្បកម្ម តាមពិតជាស្ដែងប្រជាពលរដ្ឋខ្មែរចេះចិញ្ចឹមត្រីយូរយារណាស់មកហើយជាមួយគ្នានេះសមាគមវប្បរីកម្មនៅកម្ពុជាបានថ្កល់ទោសយ៉ាងដាច់អហង្ការចំពោះបុគ្គលខាត់សវណ្ណនិងអះអាងថាភាសានិងសម្ដីរបស់ឈ្មោះខាត់សវណ្ណជាសម្ដីបែបប្រមាថមើងងាយ ដល់ជាតិសាសន៍ខ្មែរជាសម្ដីរើសអើងជាការនិយាយអត់មានមូលដ្ឋានច្បាស់លាស់អត់មានការទទួលខុសត្រូវមិនមានព័ត៌មានគ្រប់ជ្រុងជ្រោយនិងមានចរិតគួរឲ្យស្អប់ខ្ពើមរអើមបំផុតសមាគមវិរីវប្បកម្មនៅកម្ពុជាបានអំពាវនាវដល់ស្ថាប័នមានសមត្ថកិច្ចមេត្តាចាត់វិធានការចំពោះបុគ្គលនេះ ហើយស្នើបុគ្គលខាត់សវណ្ណត្រូវតែចេញមុខបំភ្លឺនិងសុំទោសជាសាធារណៈដោយមិនលើកលែងឡើយសមាគមវិរីវប្បកម្មនៅកម្ពុជាបានអះអាងថាបច្ចុប្បន្នមានបងប្អូនវិរីវប្បករដែលជនជាតិខ្មែររាប់សិបពាន់នាក់
no tu tiang pratik kampong prakop mok rabo khnong visai viri vapakam kampuchea prakop da bichai pratik tram tru min samattaphiep khpo palat ban phol chulaphol chran praphet prakop da kunnaphiep lo hai palat ban krup kruan samrap kot kong tip sa neu khnong srok tiet phong dai. បងប្អូនប្រិយមិត្តអរគ្នាបាទគឺតកតងជាមួយនឹងលោកខាត់សវណ្ណបានធ្វើការបាទចេញមតិក្តែងក្តែងពេលនេះខាងសមាគមបាទវិរីវប្កម្មកម្ពុជាចិញ្ចឹមត្រីធ្វើការតកតោះចំពោះបុគ្គលនេះបាទតែម្ដងយើងចង់បញ្ចប់នៃព័ត៌មាននេះក៏សូមធ្វើការអរគុណបាទចំពោះពុកម៉ែបងប្អូនប្រិយមិត្តអរគ្នា ដែលបានចំណាយពេលវេលាដ៏មានតម្លៃក្នុងការតាមដានជាមួយនឹងព័ត៌មានឆានែលរបស់ខ្ញុំបាទរកកំហុសខុសឆ្គងទាំងឡាយឬក៏មានពេលលន់លក់ខ្វះខាតចំណុចណាមួយនៃការអានព័ត៌មាននេះទាំងស្រុងបាទក៏សូមមេត្តាខន្តីនិងអភ័យទោសផងសូមអរគុណសូមជម្រាបលាបាទ